ត្ថោបជោមានធម្មសៈចំពុពធោអ្នកមោរិកិរិយានមស្ការមេនៃខ្ញុំអត្ថោជោមាន សង្ឃសៈចំពុប្រសង្ឃ Today I want to speak Khmer language. Let I speak Thai language. I'm sorry. Because afternoon, everybody you want to learn Khmer language. Okay. ជាបឋមទូលប្រាប់បង្គំខ្ញុំកណាខ្ញុំបាទសូមក្រាបថ្វាយបង្គំសម្ដេចព្រះជាគណៈប្រធារានុធារៈគ្រប់ព្រះអង្គឯកឧត្តមលោកជំទាវលោកលោកស្រីយុជាតិនិងអន្តរជាតិពីបណ្ដាប្រទេសនានាក្នុងអង្គពិធីទាំងមួយជាទីគោរពសក្ការៈនិងគោរពរាប់អានกับผมขอกราบเรียน กราบนมัสการสมเด็จพระราชาคณะประเทรานุเทระทุกองค์พนักงานคุณหญิง และผู้มีเกียรติทุกท่าน ต่างชาติและนายชาติ เป็นที่เคารพอย่างสูงและที่นับถือថ្ងៃនេះទូលព្រះបង្គំខ្ញុំបកណាខ្ញុំ មានកិត្តិយសនិងសក្តីសោមនស្សរីករាយជាអនេក ដោយបានចូលរួមពិធីបុណ្យមហាសង្ឃទានចំនួន40000វត្តនិងពិធីចម្រើនជនមយុប្រតិជគុណលំផធម្មជយោស្ថាបនិកវត្តប្រធម្មកាយដើម្បីធ្វើឲ្យចំណងសាមគ្គីភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អរវាងពុទ្ធសាសនិកក្នុងតំបន់និងពិភពលោក ពិសេសព្រះពុទ្ធសាសនាថេរវាទនៃប្រជាណាចក្រកម្ពុជានិងប្រជាណាចក្រថៃวันนี้กับผมมีเกียรติอย่างยิ่ง และมีความไปได้ที่ได้ร่วมในงานมหาสังฆทานจำนวน40,000วัดและก็เชิญชนนามยุหลวงพ่อธรรมชโยเป็นผู้ก่อตั้งวัดพระธรรมกายเพื่อให้มีความสามัคคีและมิตรภาพและก็ความร่วมมืออันดีงาม ระหว่างพุทธศาสนิกชนในทั่วโลก และพุทธศาสนาเทรวาทในราชอาณาจักรกัมพูชาและราชอาณาจักรไทย ក្នុងនាមគណៈប្រតិភូក្រសួងធម្មការនិងសាសនានៃប្រជាណាចក្រកម្ពុជា ក្នុងនាមឯកឧត្តមបណ្ឌិតចៃបរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានិងក្នុងនាមខ្ញុំគណៈផ្ទាល់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបដិសណ្ឋារកិច្ចប្រកបដោយភាតរភាពនិងកក់ក្ដៅរាក់ទាក់បំផុតចំពោះគណៈប្រតិភូកម្ពុជានិងក្នុងពិធីបុណ្យមហាសង្ឃទានវត្តចំនួន40000វត្តជាអរារិកនាពេលនេះในฐานะผมเป็นแทนของพนักท่านรัฐมนตรีจายบรินรัฐมนตรีกระทรวงธรรมการและศาสนาขอขอบคุณอย่างยิ่ง เฉพาะการต้อนรับอย่างอบอุ่น เฉพาะคณะพระสงฆ์และก็กระผมในงานมหาสังฆทานจำนวน40,000กว่าวัดนี่ครับ ទន្ទឹមនឹងនេះដែរជាពិធីបុណ្យមហាសង្ឃដ្ឋានចំនួន40000វត្តប្រធម្មកាយនាពេលនេះគឺពិតជាមានសារៈសំខាន់និងសមស្របបំផុតដែលមិនត្រឹមតែឆ្លុះបញ្ចាំងពីការរីកចម្រើននៃការគោរពនិងការប្រតិបត្តិព្រះពុទ្ធសាសនាប៉ុណ្ណោះទេប៉ុន្តែគឺបានឆ្លើយតបទៅនឹងតម្រូវការចាំបាច់ដែលទាមទារឲ្យមានអ្នកកាន់ព្រះពុទ្ធសាសនាទាំងអស់រួបរួមសាមគ្គី ជាធ្លុងមួយចំណែកក្នុងការកសាងពិភពលោកជាពិសេសលោកនេះមូលប្រកបទៅដោយសន្តិភាពនិងសុខដុមរមនាដើម្បីសិក្សាស្វែងយល់រវាងគ្នានឹងគ្នាក្នុងសកម្មភាពនិងបំណងប្រាថ្នារួមដោយយកខ្លឹមសាររបស់ពធឈរលើការយល់អព្យាស្រ័យសំណោប្រណីតាមមាគ៌ាដែលត្រឹមត្រូវរបស់ព្រះពុទ្ធសាសនានៃប្រទេសនីមួយៗ ជាពីនេះគឺដើម្បីលើកស្ទួយអភិវឌ្ឍសុខដុមនីយកម្មពុទ្ធសាសនាឲ្យកាន់តែរីកចម្រើនថែមទៀតទាំងនៅក្នុងតំបន់និងនៅលើពិភពលោកទាំងមូល។ បន្ថែមលើពីនេះក៏បានបំផុសនៅការរួបរួមកម្លាំងសាមគ្គីឯកភាពគ្នាទាំងពុទ្ធចក្រនិងអាណាចក្របង្កើតបានជាធម៌ពលមួយដ៏រឹងមាំក្នុងចំណោមពុទ្ធបរិស័ទឈានទៅរួមគ្នាថែរក្សាមរតកកសាងសាសនា លើកកម្ពស់គុណតម្លៃព្រះពុទ្ធសាសនាប្រពៀគ្នាអភិវឌ្ឍពិភពលោកក្រោមដំបូលសន្តិភាពនិងសុខដុមនីយកម្មជាមួយនេះពុទ្ធសាសនិកទាំងអស់ត្រូវរួបរួមផ្សព្វផ្សាយគំនិតច្នៃប្រឌិតថ្មីសហប្រតិបត្តិការឈ្នះឈ្នះគឺជាការរួមគ្នាដើម្បីបង្កើតគម្រោងថ្មីសម្រាប់ការផ្សព្វផ្សាយវប្បធម៌ពុទ្ធសាសនានិងលើកកម្ពស់សកលភាវូបនីយកម្មព្រះពុទ្ធសាសនាពោះទៅរកទិសដៅកាន់តែទូលំទូលាយនាំគ្នាចូលរួមរៀបចំវេទិកាច្នៃប្រឌិតមនុស្សធម៌កាន់តែស៊ីជម្រៅគឺដើម្បីជំរុញឲ្យមានការបរិច្ចាគក្នុងនាមព្រះពុទ្ធសាសនាក្នុងការពង្រីកការជួយសង្គ្រោះផ្នែកមនុស្សធម៌ដោយមានការបរិច្ចាគและในនាមព្រះពុទ្ធសាសនាในការជួយសង្គ្រោះមនុស្សทั่วไปเงินវត្តប្រធមការ គំនិតផ្ដួចផ្ដើមរៀបចំពិធីបុណ្យមហាសង្ឃទានវត្តចំនួន40000វត្តប្រធមកាយនិងពិធីចម្រើនព្រះជន្មាយុព្រះតេជគុណលួងພໍ່ប្រធមជយោដែលជាស្ថាបនិកវត្តធម្មកាយគឺបង្ហាញពីការឯកភាពនិងទំនួលខុសត្រូវផ្នែកព្រះពុទ្ធសាសនាលើវាសនាតែមួយអភិវឌ្ឍរួមគ្នាបរិយាបន្នដោយបើកចំហនិងដំណើរឆ្ពោះទៅអនាគតដ៏ល្អប្រសើរ ដើម្បីបន្តមិត្តភាពនិងជំនាញក្រោមក្រោមទៀតបង្កើតកិច្ចសហប្រតិបត្តិការការឈ្នះឈ្នះបន្តដាក់បញ្ចូលនៅកម្លាំងចលករថ្មីដើម្បីកសាងនៅការទំនាក់ទំនងមិត្តភាពដ៏ល្អប្រមួតរវាងប្រទេសនៅប្រទេសក្នុងតំបន់និងសកលលោកខ្ញុំសង្ឃឹមថាវិស័យព្រះពុទ្ធសាសនាក្នុងតំបន់និងសកលលោកនឹងមានការភាពរីកចម្រើនទៅមុខនិងបង្កើតសកម្មភាពវប្បធម៌ក្នុងវិស័យព្រះពុទ្ធសាសនាថែមមួយកម្រិតទៀតក្នុងការពង្រីកទំនាក់ទំនងមិត្តភាពរវាងប្រជាជននិងប្រជាជនដើម្បីរួបរួមវិភាគទានក្នុងការកសាងសន្តិភាពនិងអភិវឌ្ឍជូនពិភពលោកនិងកសាងវាសនាតែមួយសម្រាប់មនុស្សធម៌ក្នុងនោះមិនត្រឹមតែក្លាយជាគំរូសម្រាប់សង្គមអន្តរជាតិលើការទុកចិត្តគ្នានិងកិច្ចសហប្រតិបត្តិការអភិវឌ្ឍតែប៉ុណ្ណោះទេវាក៏ជាទ្រព្យដ៏មហាសាលដែលប្រទេសទាំងអស់ក្នុងតំបន់និងសកលលោកត្រូវមានទំនាក់ទំនងល្អនិងធ្វើឲ្យប្រជាជននិងប្រជាជនមានភាពស្និទ្ធស្នាលនឹងគ្នាព្រមទាំងដើរតួនាទីយ៉ាងសំខាន់ក្នុងការជំរុញឲ្យប្រជាជនទាំងប្រទេសទាំងអស់កាន់តែយល់ចិត្តគ្នាសិក្សារៀនសូត្រពីអរិយធម៌ទៅវិញទៅមកហើយបន្តដើរតួនាទីកាន់តែសំខាន់សម្រាប់ប្រទេសក្នុងតំបន់ ជាមួយនេះដែររដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាមាត្រា34បានចែងថាในขณะนี้រដ្ឋធម្មនុញ្ញឯកអាណាចក្រកម្ពុជាតែចែងថាในមាត្រា34ព្រះពុទ្ធសាសនាเป็นសាសនាប្រចាំឆាតและកំណត់បាវចនាឆាតของកម្ពុជាគឺឆាតសាសនាព្រះមហាក្សត្រដោយប្រជាជនส่วนใหญ่นับถือพระพุทธศาสนา ได้ไว้ว่าเป็นขึ้นในการวางไว้ในอัตสัญญาณของชาติในบริจาณาจักรกัมพูชาโดยมีการเป็นผู้นำโดยสมเด็จมหาบวรธิปไตยฮุนมาแนตซึ่งเป็นนายกรัฐมนตรีและเป็นพุทธบริษัทในบริจาณาจักรกัมพูชาได้นับถือและก็สนับสนุนอย่างมาก และก็รวบรวมก่อสร้างมีพระวิหารศาลาเรียน คือสนับสนุนทุกอย่างตามในพุทธจักรและอาณาจักรโดยเฉพาะการศึกษาของคณะสงฆ์มีมหาวิทยาลัยเป็นต้น ព្រះពុទ្ធសាសនាបានកំណត់ថាជាសាសនាព្រះមហាក្សត្រដោយប្រជាជនជាច្រើនគោរពប្រតិបត្តិព្រះពុទ្ធសាសនាចាត់ទុកជាខឿនដ៏រឹងមាំនៃអត្តសញ្ញាណជាតិក្នុងន័យនេះរាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចអគ្គមហាប បវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រី និងជាពុទ្ធមាមកាភិបាលនៃប្រជាណាចក្រកម្ពុជា បាននឹងកំពុងបន្តខិតខំខ្នះខ្នែងអភិវឌ្ឍវិស័យសាសនា រួមមានការកសាងព្រះវិហារមណ្ឌលសំណាក់ពរសាលារៀនជាដើម និងពុទ្ធិកសកលវិទ្យាល័យព្រះពុទ្ធសាសនាទូទាំងប្រទេសកម្ពុជាដោយបានបន្តការងារទាំងអស់នេះពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាដែលស៊ើបថតចាកនេះចាកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនซึ่งทุกวันเป็นวุฒิสภาซึ่งท่านเป็นที่เคารพพระพุทธศาสนา ដើម្បីជាឧត្តមប្រយោជន៍សំខាន់សម្ដៅពង្រឹងនូវសាមគ្គីភាពលើកកម្ពស់វប្បធម៌ខន្តីធម៌ការអត់ឱនអធ្យាស្រ័យគ្នាក្នុងបណ្ដាអ្នកប្រតិបត្តិសាសនាក្នុងសង្គមជាតិខ្មែរទាំងមូលសមិទ្ធផលទាំងនេះជាសក្ខីភាពបញ្ជាក់ឲ្យឃើញថារាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងបង្កើតការយកចិត្តទុកដាក់ខ្ពស់ក្នុងការអនុវត្តនៅគ្រប់មធ្យោបាយដើម្បីធានាដល់វឌ្ឍនភាពវប្បធម៌ប្រពៃណីដែលជាមិត្តរូបជាតិឲ្យកាន់តែចម្រើនលូតលាស់ ហើយចតជាឧត្តមបរមគ្រូដែលបន្តដោយអត្ថភាពតាំងគង់វង្សនិងជួយជ្រាបក្នុងព្រះអាវបេះដូងចិត្តគំនិតនិងជានានុជនពិភពលោកជានិច្ចនិរន្តរ៍និយាយរួមពិធីបុណ្យមហាសង្ឃទានចំនួន40000វត្តពិតជាឆ្លុះបញ្ចាំងឲ្យឃើញមហាសាមគ្គីភាពនិងសហប្រតិបត្តិការល្អក្នុងសហគមន៍អន្តរជាតិនិងពិភពលោកដោយសម្ដែងនូវការគោរពស្រឡាញ់ទៅវិញទៅមកតាមមាគ៌ាព្រះពុទ្ធសាសនា ដែលជាសាសនាដ៏ថ្លៃថ្លាបំផុតជាទីបញ្ចប់ទូលព្រះបង្គំខ្ញុំកណាសូមថ្វាយប្រពរនិងប្រគេនពរឯកឧត្តមលោកជំទាវប្រធារានុធារៈញៀវជាតិទាំងអន្តរជាតិទាំងអស់សូមមានសុខភាពនិងសុខកម្មាលភាពល្អបរិបូរណ៍ប្រកបទៅដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈជានិច្ចតរៀងទៅ សូមឲ្យចំណងមិត្តភាពសាមគ្គីភាពឲ្យកម្ពុជាគង់វង្សយូរអង្វែងតទៅในที่สุดกับผมขอกราบถวายพระพรสมเด็จพนักงานทุกท่าน และก็คนต่างชาติในชาติ ขอให้มีสุขภาพพลามัยแข็งแรง ประกอบโดยพุทธพรจังลายสี่ประการ คืออายุวรรณะสุขภาพและไปในต่อไป សាធុ។